ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះថ្ងៃអាទិត្យទី2ខែមករាឆ្នាំ2020ហើយខ្ញុំកំពុងតែធ្វើដំណើរទៅចូលរួមសិក្ខាសាលាមួយដែលមានប្រធានបទថាអំណានពេញមួយជីវិតដែលរៀបចំឡើងដោយអំណានយុវជននៅក្នុងខេត្តបាត់ដំបងឥឡូវកម្មវិធីនេះបានរៀបចំនៅស្កលវិទ្យាល័យ UME ដែលមានចម្ងាយប្រមាណជា8គីឡូម៉ែត្រពីលោកតាដំបងកញ្ញុងដល់ដឹងថាកម្មវិធីនឹងយ៉ាងណា មុននឹងចាប់ផ្ដើមកម្មវិធីក្រុមការងារអំណានយុវជនខេត្តបាត់ដំបងសូមស្នើទៅកាន់អង្គវេទិកាឬក្រុមការងារអំណានយុវជនដែលក្រុមការងារនេះគឺរៀបចំតាក់ទងជាមួយនឹងអំណាននិងសំណេរកន្លងមកពួកយើងបានធ្វើកិច្ចការជាច្រើនពាក់ព័ន្ធជាមួយនឹងអំណានគឺជាម្ចាស់ស្នាដៃសិភើជាច្រើនដូចជាកាដូជីវិតវិទ្យាសាស្ត្រជីវិតសន្លងហើមហើយនិងសិភើមួយក្បាលដែលជាសហនិពន្ធរួមគ្នាដែលមានចំណងជើងថា ខ្ញុំនិយាយទៅបែរជានាក់ខ្លះគាត់បានស្គាល់ហើយបើសិន ចាប់តែប៉ុណ្ណេះអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ